នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីបាយធ្លីឈ្មោះប៉ិនរបស់បងប្អូនចោមច័ន្ទទាំង3រូបមានចោមខ្វាន់និងដេននីខ្វាន់ពិតជាភ្នាក់ផ្អើលថ្មីថ្មីនេះដែរប្រិមិត្តជាច្រើនបានដឹងហើយថាក្រុមគ្រួសារចោមច័ន្ទចោមខ្វាន់និងដេននីខ្វាន់ត្រូវបានមហាជនមានការចាប់អារម្មណ៍ខ្លាំងបន្ទាប់ពីអ្នកទាំង3តែងតែធ្វើទង្វើសប្បុរសធម៌និងប្រើប្រាស់ជីវិតដ៏ហៃសូក្នុងបណ្ដាញសង្គម Facebook កន្លងមកយ៉ាងណាមិញក្រោយពីផ្ទុះរឿងអាស្រូវដល់ជំរងចម្រាស់រឿងលក់កាបូបខ្លាំងៗនោះនាពេលថ្មីៗនេះមានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានទំលែងនៅរឿងរ៉ាវជីវិតឯកជនរបស់អ្នកទាំង3កាន់តែច្រើនឡើងយ៉ាងណាមិញគេចាំបានថាកាលពីឆ្នាំ2018យោងតាមប្រភពព័ត៌មាននៅក្នុងស្រុកមួយអ្នកនាងចោមច័ន្ទបានបកស្រាយពីឈ្មោះពិតរបស់បងប្អូនស្រីទាំង3នាក់របស់អ្នកនាងថាតាមពិតឈ្មោះក្នុងបញ្ជីជាតិរបស់អ្នកទាំង3ដែលបងប្អូននៅខេត្តព្រះវិហារស្គាល់នោះគឺចោមច័ន្ទមានឈ្មោះថាជួនសាអែមរីឯចោមខ្វាន់មានឈ្មោះពិតថាជួនចម្រើននិងដេននីខ្វាន់មានឈ្មោះថាជួនកប៉ាន់តួយ៉ាងក្រែនោះអ្នកនាងក៏បានទំលាយមូលហេតុដែលប្ដូរឈ្មោះថ្មីនេះថាដោយសារតែឈ្មោះចោមច័ន្ទចោមខ្វាន់និងដេននីខ្វាន់ជាឈ្មោះហុងស៊ុយព្រោះពេលប្រើឈ្មោះនេះការងាររុកស៊ីរលូនទៅមុខមិនមែនឧបសគ្គចាបងប្អូនដែលបានស្ដាប់ហើយប្រកាសជាភ្ញាក់ផ្អើលចំពោះឈ្មោះពិតរបស់ពួកគាត់ទាំង3នាក់ដែលមានបងប្អូនមិនតិចនោះទេដែលមិនទាន់បានដឹងពិតជាភ្ញាក់ផ្អើលនៅឈ្មោះពិតរបស់ពួកគាត់ណាស់ចាហើយតាកតងនឹងអត្តបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា